អាយុដមអគ្គបណ្ឌិតសភិជាអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានទទួលការគាំទ្រពីសមាជិកបន្តធ្វើជាប្រធានសហព័ន្ធកីឡាការ៉ាតេកម្ពុជាអាណត្តិទី9មួយអាណត្តិទៀតហើយនៅក្នុងឆ្នាំ2020-2024ដើម្បីបន្តដឹកនាំវិស័យកីឡាមួយនេះឆ្ពោះទៅរកភាពរីកចម្រើនពិសេសដំណើរឆ្ពោះទៅការប្រកួតស៊ីហ្គេមនាឆ្នាំ2023ពិធីប្រកាសសមាជិកភាពថ្នាក់ដឹកនាំសហព័ន្ធអាណត្តិថ្មីនេះបានធ្វើឡើងនៅក្នុងមហាសន្និបាតបញ្ចប់អាណត្តិទី8បន្តអាណត្តិទី9នៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជានៅថ្ងៃទី28មករា2020ដែលមានការចូលរួមធ្វើជាសាក្សីពីឯកឧត្តមបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាផងដែរចំពោះសមាជិកភាពថ្នាក់ដឹកនាំអាណត្តិទី9ក្រៅពីមានឯកឧត្តមឧបនាយករដ្ឋមន្ត្រីអូនពាន់មនីរតជាប្រធានក៏មានអនុប្រធាន6រូបដែររួមមានឯកឧត្តមលឹមគៀនហៅឯកឧត្តមជូវិចិត្រឯកឧត្តមសុកស៊ីផាណាឯកឧត្តមសាមឌីស៊ីវឌ្ឍនាឯកឧត្តមហៅរតនានិងលោកសាយណូរ៉ាចំណែកឯឯកឧត្តមវត្តចម្រើនបានបន្តធ្វើជាអគ្គលេខាធិការអមដោយអគ្គលេខាធិការរង4រូបដូចជាឯកឧត្តមនុបវ៉ាន់ថារ៉ូរងឯកឧត្តមមិញប៉ែនកុសលឯកឧត្តមអិចសុកមនីនិងលោកដែនភិរៈចំពោះការងារផ្នែកហិរញ្ញវត្ថុគឺមានឯកឧត្តមកៅប៉ែងវត្តជាអគ្គហិរញ្ញិកឯកឧត្តមកឹមអង្គីរាឯកឧត្តមជាតិដាវុធអ៊ូវងសុខាឯកឧត្តមរតមនីជាអគ្គហិរញ្ញិករងរួមទាំងសមាជិក4រូបសរុបសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធអាណត្តិទី9គឺមានចំនួន21រូបនេះបើតាមការបញ្ជាក់របស់ឯកឧត្តមវត្តចម្រើននៅក្នុងមហាសន្និបាតបន្ទាប់ពីមាននៅការឯកភាពពីសមាជិកប្រតិបត្តិសហព័ន្ធទាំងអស់